ធារិនតោព្រះមនវណ្ណងអាសតញ្ចមសញ្ចដੰចមវាសីឆមាសេតិជាតវេទាំងនមេសតិតេមហាព្រះមេតាហៃតាព្រាមប្រធាចាអេសមោះអេសតិស្រអីវាទីនមេសតិតេមានទាំងសលេងខ្លៃវែងអីអាអ្នកមេសតិតិមហាព្រះមេហៃតាព្រាមប្រធាចាអេសមោះអេសោបបតោរិភ្នំអេណោសេលោមោះសេលៈមេយោតាជាយសឹងតែថ្មដាដាស់ពះពេញនៅថ្មបាយក្រៀមសឹងធំធំជាដំខៀវសល្អច្រោះឆ្លោះយល់ឆ្ងាយស្វាយក្រហមខៀវលឿងទាំង5ពណ៌ល្អប្លែកប្លែកងងឹតអាប់មេឃបែកជាផ្សែងភ្នំនោះឯងលោកសន្មត់ហើយឈ្មោះគន្ធមៀតបរិពុតដកមាននៅគន្ធពិដោប្រសើរសឹងឈើក្រអូបល្វែងល្វើយខ្សោះខ្ចាយសពសាយទៅព្រៃប្រទេសវេសន្តរោរាជារីឯព្រះបាទស្រីវេសន្តរបវរពោធិសត្វនៅរដ្ឋរាជមន្ត្រីព្រះរាជបុត្រីបុត្រាកសឹងជាឧត្តមបរមសង្ឃទាំង4ព្រះអង្គចេញមកទ្រង់ព្រាត់ជាតាបោះចេញមកទ្រង់ព្រាត់ជាតាបោះនៅក្នុងពោនាលីអឺតាជាឲ្យចូលព្រះស្ដែងប្រែមកអឺនៅវែងណាខ្លាំងទៅអាអឺតាជាហើយអឺតាជាឲ្យចូលព្រះស្ដែងប្រែមកទៅត្រង់ផ្លូវដែលយើងចង្អុល5កក់នឹងបានប្រសពនឹងព្រះអជតឫស្សីអ្នកតែងកាន់ទំពក់បេះផលឡាផលតម្កល់ដាក់កញ្ជើសង្រែកហើយអ្នករែកលើព្រះអង្គសាចងចូលដារុំព្រះកេះនាមភេទអីសីដណ្ដប់ស្បៃស្បៃខ្លាទាំងក្រចកសម្បុរច្រាលវិលវងអ្នកត្រង់ទាំងក្រចកវែងក្រចកទាំងក្រចកសម្បុរទាំងក្រចកសម្បុរច្រាលវិលវងអ្នកត្រង់សម្បកឈើតាំងព្រះពោះស្អាតក្រវ៉ាត់ស្បូវភ្លៀងក្រាក្រងស្លឹកឈើរងជាទីបន្ទុំអ្នកប្រណម្យអ្នកមាសកាកងអាគីតាមប្រវេណីអំពីបុរាណអ្នកគង់នៅអ្នកឋាននោះឯងងព្រះមេហៃតាជួយជក់ប្រធាចាអេតេតុមារីឈើផងទាំងឡាយសងខាងផ្លូវប្រកបនេះទៅនៅផលឡាផលដោយពណ៌ទីតីទីតីខ្លះខ្ចីចាស់ទុំស្រកៀលពុំដឹងបើនឹងគរនីអកតាសឹងដកវែងរាវរលាវខ្ពស់ខ្ពស់និលាស្លឹកដកខៀវស្រស់ដូចអញ្ជន់បរិពន្ធពុំដឹងកំណត់ប្រាប់តាប្រធាចានៅអស់ព្រឹកនៅអស់ព្រឹក្សាសឹងដកមានមេសាកហាត្រសាយត្រសុំធវសកណាជាដើមគឺត្របែកត្រសេកស្ពឺស្ពងចុងពុំរាវស្លឹកខៀវដូចអ្នករចនាស្លឹកខៀវដូចអ្នករចស្លឹកខៀវដូចអ្នករចនាខតិរាគតិរៈឆាំងឆាគុយកោអត់ទំពោសឹងដកដោះស្រងឆាំងឆាគុយចាំឆាំឆាគុយកោអត់ទំពោសឹងដកដោះស្រងស្រាងសងកាហាងផ្លូវនឹងស្រងច្រាងហីស្រងស្រាងស្រងស្រងសឹងដកដោះស្រងស្រាងសងខាងផ្លូវនឹងទៅគន្ធមាគិរីតាជាយនឹងពរនីអេបកាក្តាំងងានៅប្រាំងពេកអីសំលេងលេងចេញតាមកអីចោលឡើងអីហ្នឹងអាហ្នឹងឲ្យចាំណាហ្នឹងអឺមិនឲ្យតែខ្យល់ចេញតាមកតាមមាត់សម្រាប់តែចេញតាមច្រមុះឡើងហើយអើអាហ្នឹងបដៅអនុសាសន៍ហ្នឹងមានចេះអីចាំអីឲ្យច្បាស់លាស់ ករណាឈ្មោះនិនថុលមកពីភូមិក្បាលខ្លាឃុំភ្នំត្បែងមួយស្រុកសង្គមថ្មីខេត្តព្រះវិហារមករៀនអានសិនគួយណាអានឹងគួយហ៎ គួយគួយ ណា គួយ តើទេចាំមើលគួយទេល្មៃត្រូវណា នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអេវន្ទេសោអញ្ញមញ្ញងសមោតនិយ៉ាងកថាំងកថេសុសកោទេវរាជាចិនទេសោអយ៉ាងវេសន្តរោមហារិជាហយោជូចកសបថវឹងឧណាទេតវាទារកេអទាសេអ៊ិទានិណងកចិហៃនពុរិសោឧបសង្កមតវាសភិលៈសម្បណ្ណងសីលវតឹងមតឹងយាចិត្តវារិជាណងកកੰកតវាមតឹងកហេតវាកេឆេយតតោអេសអនាថនបច្ចយោភវយយនុនិហੰ ទៅគ្មានទៅទេអាណាស្ដាប់ទេសំលេងអត់ចេញមកក្រៅទៅឈឺអើបើឈឺថយចេញនោះលើលើ ណាថ្មីអស់នៅលោកអង្គលោកទៅលេងអត់ទៅមើលម្ដាយលោកឈឺ ខ្ញុំប្រកាសណាឈ្មោះវីសំភឿមកពីភូមិត្រាគីតឃុំដានរុនស្រុកសូត្រនិគមខេត្តសៀមរាបមករៀនទេសនាព្រះមហាវេស្សន្តរជាដកកាន់ទី1កាន់ទោះពោនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈតេហេយាចិតោអតីតាំងអាហរិអនដាប់នោះអស់ភិក្ខុផងទាំងឡាយដឹងហេតុព្រះដកមានបុណ្យនៅប្រការអំបាលនោះហើយសឹងមានចំណងនឹងចង់ស្ដាប់ព្រះធម៌វិសេសទេសនានោះហើយទៅនឹងគ្នាលុតជង្គង់លើកកំបងអញ្ជលីដាក់លើសិរសាអត្តមាភាពក្រាបថ្វាយបង្គំប្រណម្យទូលថាភិនទេភិក្ខវីបបិទ្ធព្រះដកមានបុណ្យប្រសើរហើយព្រះអង្គមានព្រះបន្ទូលអំបញ្ញមិញនោះថានាកាលព្រះអង្គយោនយកកំណើតកើតជាព្រះពោធិសត្វមួយព្រះអង្គទ្រង់ព្រះនាមព្រះមហាវេស្សន្តរនោះអស់យើងខ្ញុំគ្រាន់តែបានឮព្រះបន្ទូលអំបាលនោះហើយរីនឹងដឹងជាតិសន្តានកន្លងរំលងទៅហើយនោះយើងខ្ញុំពុំទាន់ដឹងឡើយបបិទ្ធព្រះដកមានបុណ្យហើយសូមព្រះអង្គយកព្រះប្រាជ្ញាទិព្វវិសេសមួយឈ្មោះបពេនិវាសានុសតិញាណទៅអោបប្រសពអស់ធឿផងទាំងឡាយដែលកន្លងរំលងទៅហើយនោះនាំមកសម្ដែងថ្លែងទេសនាជាសន្តាប់ប្រាប់អស់យើងខ្ញុំទាំងអំបាលណែវងព្រះដកមានបុណ្យព្រះអង្គជ្រាបហើយព្រះអង្គនឹងនាំនៅព្រះធឿវិសេសទេសនាឲ្យជាសន្តាប់ប្រាប់សម្ដេចព្រះវរបិតា គេអត់កាត់សំលេងទេទាំងអំបាលណែហងអវិជ្ជាគេមិនអំបាលណែហងអញ្ចឹងទេ ប្រាប់អស់យើងខ្ញុំទាំងអំបាលណែអងព្រះដកមានបុណ្យព្រះអង្គជ្រាបហើយព្រះអង្គនឹងនាំនៅព្រះធឿវិសេសទេសនាឲ្យជាសន្តាប់ប្រាប់សម្ដេចព្រះវរបិតានៅអស់ព្រះញាតិផងទាំងពួងនៅអស់ភិក្ខុសង្ឃអង្គអរហន្តាខេណាស្រាប់ផងទាំងឡាយឲ្យឆ្ងាយកន្លងរំលងទៅនោះកក់ព្រះអង្គបើកព្រះអោសរត់បន្ទូលដកមានព្រះសូរនោះមូលក្រាងក្រអៅជ្រៅជ្រលះស្រស់ជ្រៅជ្រះស្រឡះពីរោះឧបមាបីដោយសំលេងព្រំទ្រង់សូត្រនៅបទព្រះបាលីដូច្នេះថាអតីតេភិក្ខុសិវរិទ្ធេចេតតរៈអ្នកករេសិវិមហារិជានាមេរជាងការេនតោសញ្ញយ៉ាងនាមេបតាំងបដិលភិភិក្ខុកាយអ្នកកាលភពផិនតរៈខណ្ឌកັບកលខាងកំបាំងបាត់ស្ងាត់កន្លងរំលងទៅហើយនោះកាលនោះមានព្រះមហាក្សត្រាធិរាជមួយព្រះអង្គទ្រង់ព្រះនាមកបវរហៅថាព្រះបាទសិវិមហារាជសោយរាជសម្បត្តិស្ថិតនៅមួយអន្លើនឹងព្រះរាជទេពីស្រីព្រះស្នំក្រមកាបរិពាផងទាំងឡាយនៅឯដកកំឡុងស្រកចេតដនគរភិក្ខុកាយរីព្រះមហាក្សត្រាធិរាជនោះសោតមានព្រះរាជបុត្រមួយព្រះអង្គព្រះនាមចៅសញ្ជ័យកុមារលុះចៅសញ្ជ័យកុមារនោះចម្រើនព្រះជន្មឡើងបាន16វស្សាបរិបូរហើយទៅព្រះបាទសិវិមហារាជស្ដេចឲ្យទៅនឹមព្រះរាជបុត្រីរតកញ្ញា នៃព្រះបាទមត្តរាជអំពីមាតុលនគរព្រះនាមព្រះនាងសុបារសុបតីយកមកផ្សំនឹងចៅសិញ្ជ័យកុមារអភិសេកឲ្យសោយរាជសម្បត្តិស្នងក្រងប្រវេណីអំពីបុរាណសម្ដេចព្រះវររាជបិតាធិរាជតម្កល់ព្រះនាងឲ្យជាធំឧត្តមកន្លងក្រៃលែងអស្រីព្រះស្នំផងទាំងឡាយ 16000 នោះឯងងតាសាពេអយ៉ាងពពយោកោអ៊ីតោហេឯកនវុតេកបាវសានេវិបាសីនាមសត្ថាលោកេឧតបាតិបបិតតើនេះនឹងស្រដីសរសើរដំណើរដំណើរការព្រះនាងសុបារសុបតីទេវីសាងបារមីអំពីជាតិមុនឲ្យប្រកាសប្រកបជួបជួលមិត្តមូលមកនិយាយ ជួបចូលហើយជួបជួលល្មែង សាងបារមីអំពីជាតិមុនឲ្យប្រកាសប្រកបជួបចូលមិត្តមូលមកនិយាយបត់ឯចុងនេះវិញនាកាលអំណោះកាប់ទាំងឡាយកន្លងរំលងទៅហើយរាប់ថយក្រោយទៅបាន91កាប់រៀងរៀបដរាបមកដល់ព្រឹត្តិកាប់យើងនេះកាលនោះមានព្រះពុទ្ធមួយព្រះអង្គទ្រង់ព្រះនាមកបវរឈ្មោះព្រះពុទ្ធវិបស្សីសិរីសម្មាសម្ពុទ្ធស្ដេចបានត្រាស់សារពេចដាញាណឯដកលោកនេះព្រះអង្គនឹមព្រះធម៌វិសេសទេសនាប្រសាទផងទាំងឡាយឲ្យបានមគ្គផលដល់សម្បត្តិសួគ៌សម្បត្តិនិព្វានដកជាឋានក្សេមប្រសើរហើយស្ដេចគង់នៅឯដកព្រៃខេមមិកទាយពុនស្ដេចអាស្រ័យយកព្រះបិណ្ឌបាតសង្វាតសន្តោសប្រសាទផងទាំងឡាយនៅឯដកស្រុកពិន្ទុមតីស្រីមហានគរបវររាជតហាន បានហើយតាមពិតឲ្យទេសខាងក្រោយទេជួនកាលវារត់តែប្រហែលសន្លឹកខាងមុខទេដល់កន្ទុយក្រោយល្អល្អឧហើយ នៅកន្ទុយក្រោយនេះ អាមិញកន្ទុយក្រោយហ៎ កណានៅពាក្យកណ្ដាលចិត្តកន្ទុយក្រោយ ទេសកន្ទុយក្រោយណាគេស្ដាប់ឯហ្នឹង កណា ខ្ញុំព្រះករុណារៀនទេសត្រាមហាវេស្សន្តររាជាដកកាន់ទានកាន់ខ្សិននោះកៅសម្ដេចព្រះរាជមត្រីដកជាក្សត្រីប្រសើរនាងក្រាបទូលស្នងព្រះរាជាអង្គការវិញតហាបបិទ្ធក្សត្រថ្លៃប្រសើរហើយរីស្រុកចេតដនគរគូកបីខ្ញុំត្រេកអរចង់ទៅនៅនាឋានសុខនេះតែអញខ្ញុំពុំប្រាថ្នាចង់នៅដល់តិចឡើយបើព្រឹត្តប្រាស់ព្រះបាទស្រីវេស្សន្តរឲ្យទ្រង់ទៅនៅលំបាកតែមួយព្រះអង្គឯងឯព្រៃនោះពុំសំគូឡើយតមៈព្រះវីមហារាជាសិវីណាងរដ្ឋវត្តណូអ៊ីងខមតិនិសាមេហិវនេយេហោនទេទុសហាពហុកៃដាបដង្គាចមៈកសាមៈធុមគ្គកាទេពេតាំងតថហង្សយ៉ាងតាន់ទេទុក្កតរង្សយាអបរិបស្សសន្តាសេនទីនូបនិសេវិទេសបាអនគរិយានាមៈអវិសាទេមហពូលាទេមនុសង្មិគៀងវាពេអភិចាសនមេកតាំងបរិខេតវាពហុគេហេវិសហន្តិហេអតណោអញ្ញេបេកណ្ហាជីណូពុរិសាតេថោរុក្ខមេរុយហមុញ្ចតិសង្ឃដយន្តាសង្ឃានិតកេគានិបហារិណោមហេសាវចរន្តិថនតិទេស្វាមិគានាងយូឋានាងគវៀងសញ្ចរតាំងវនេធេនុវវេជ្ជកិនធាវកថាងមតិករេសសិទេស្វាសម្បតិទេភូរេទុមគេបវង្គមេអខេតញ្ញាយៈទេមតិភវន្តិទេមហភយ៉ាងយាតវងសិវាយៈសត្វានិមហុងឧតសតិពុរីសាតវងវៀងកអនុបតាកថាងមតិករេសសិធិទេមច្ឆន្តិទេកាលេសនិសនេសុបក្ខិសុសុណទេវព្រះហារញ្ញងតថកង្កិនតុមេឆសីទេឯដកសិននោះកៅរីព្រះបាទស្រីសិញ្ជ័យដកជាស្ដេចធំប្រសើរមានព្រះបន្ទូលថាហើយនាងមត្រីយាយអាពុកនឹងស្រដីប្រាប់មេហើយរីកំណើតព្រៃព្រះហេមពៀននោះកំរក្តាត់ដកពីពេញនេះទៅនៅសត្វមរឹកសឹងតែសាហើយច្រើននោះតាអោឪម៉ាល់ក្តីទោះស្រាំងខ្មុំក្តីមេឲ្យរីអស់សត្វនេះមកចំរោមនៅជាច្រើនមានឯដកព្រៃទោះ តាអោឪម៉ាល់ទោះ ឪម៉ាល់ ឪម៉ាល់អានខុស គេហៅអោម៉ាល់ អោអោតាអោអោម៉ាល់អោស៊ីវត្តឡើងលើ អោម៉ាល់ក្តីទោះស្រាំងខ្មុំក្តីមេអើយរីសัตว์អស់នោះមកចំរោមនៅជាច្រើនមានឯដកព្រៃនួងមួយសោតរីសัตว์ទៀតក៏មានជាច្រើនមុខគូខ្លាចពន់ពេករីពោះមួយនោះលោកហៅថាពោះថ្លាន់ដកមានកម្លាំងច្រើនក្តាត់វាបានយល់មនុស្សក្តីសត្វអ្វីអ្វីនេះមួយក្តីដែលចូលមកមានអាស្រ័យនៅទឹកស្ទឹងមុជលិននោទីកាលណាបើពោះនោះវាយល់ហើយវាដេញដោយនៅកម្លាំងរបស់វានោះនឹងឡើងចុងឈើខ្ពស់អំបាលម៉ានក្តីក៏មិនរួចនឹងវាឡើយកាលបើវាទឿនហើយវាពឿនពឿតរិទ្ធនឹងភ្នែនកន្ទុយវានោះល្អិតឆ្អើងអស់ហើយវាលេបដោយនៅអំណាចវាអងមួយសោតមេឲ្យរីសัตว์មួយនោះលោកហៅថាខ្លាឃ្មុំដកមានរោមនោះខ្មៅកុក្រៀតកាលបើវាយល់មនុស្សឯណាមួយដើរទៅហើយទោះបីរត់ឡើងដើមឈើខ្ពស់អំបាលម៉ានក្តីក៏មិនរួចនឹងវាឡើយបើវាចាប់បានហើយវាជញ្ជក់យកជៀមស្ងួតក្រៀមទៅថាបើមេនឹងទៅនោះពិបាកពេកអង ខ្ញុំបកណានាមសយសីហាមកពីភូមិរកាឃុំកំពង់ក្តីស្រុកជីក្រែងខេត្តសៀមរាបរៀនទេសនាព្រះមហាវេសន្តរជាដកកម្មជជក់នមោតស្សៈភិក្ខវៈតោអរហតោពាក្យកដាលចាំតាំងនមោធ្វើស្អីអាចង្គួនបើពីដើមមែនហើយអាចង្គួន អធិយោរីនាងព្រះមនីផងទាំងឡាយមានសេចក្តីភៀសអាស្រូវក្មាស់គេត្បិតស្វាមីជេរកណ្ដាលជុំគ្នាទៅមកផ្ដុំគ្នានិន្ទានាងអមិតតាបណាថាពីដើមស្វាមីយើងពុំដែលខឹងខោជេរពោលយើងដល់ម្លេះឥឡូវនេះប្តីយើងខឹងខោជេរពោលជាកលហលអំពលទាំងអ្នកស្រុកទាំងអ្នកភូមិកលហលអំពលទាំងអ្នកស្រុកទាំងអ្នកភូមិព្រោះមេប្រពន្ធព្រាមស្មោមវាមកនៅនេះទៅប្តីយើងកើតជាក្តៅក្រហាយជេរវាយើងរាល់គ្នាថាបើយើងឲ្យម្នេះនៅទៅឲ្យមុខយើងនឹងបានទុកទោសច្រើនគ្រប់គ្នាកាលណាឡើយយើងនឹងបានសុខសប្បាយមកយើងបបួលគ្នាទៅជេរវាយសដីត្មាស់តេះដៀលវាដោយនៅតម្រេះប្រាជ្ញារំអាឲ្យវាខ្លាចទៅបានកុំឲ្យវាននាឋាននេះនឹងយើងបានឡើយបើឲ្យវានៅនេះហើយប្តីយើងនឹងជេរវាយើងព្រោះមេប្រពន្ធព្រាមចង្រៃនេះឯងជាប្រកាសពុំខានឡើយមកយើងទៅចាំឯកំពង់ទឹកជាមុនណាហើយពុំលងឡើយក៏បបួលគ្នាទៅចាំឯកំពង់ទឹកនោះលុះនាងអមិតតាបណាកណ្ដៀតក្អមទៅដងទឹកនឹងយកទៅឲ្យតាជីផឹកងូតជាប្រក់ក្រដីឯនាងព្រាមនីយល់ហើយក៏ជេរត្រគោះបញ្ចុះនាងអមិតតាបណាលែងជាឆោឡអឹងកងបីដូចជាសัพក្អែកឃើញចំណៃខ្លះស្រដីពីមុខខ្លះស្រដីពីខ្នងខ្លះឈោងចាប់ដៃជេរផ្ទាល់ប្រតិចផ្ដាសាដៀលដល់ម្ដាយឪពុកដៀលដល់ត្រកូលវងថាភោតិណែនាងអមិតតាបណាអើយហងមានរូបរាងដូចជាជាងគូវាសយាងយាសលីលាយាត្រាភោះត្រាស្រេចស្រស់បើប្រុសឯណាគេឃើញក៏ស្ទើរតែសន្លប់ទប់ពុំបានដាច់ក៏ហមកមានប្តីចាស់ជូជាតិស្មើនឹងគេយកខ្មោចអត់តបាត់ចង្រៃមកទុកដាក់ក្នុងប្រាណដូច្នេះរីហងបានជាសុនជូនគ្រោះតែមកចិត្តហងនោះពុំប្រាថ្នារីហងនេះជាមួតែមួចិត្តហងនោះពុំប្រាថ្នារីហងនេះជាស្ត្រីអប្រ័យខ្ជីខ្ជាជាស្ត្រីអាប់យោះឃើញតែប្រុសក៏ត្រេកអរដូចជាគេឃើញស្ករនឹងទឹកខ្មុំកុំធ្វើការងាររកឆៃជាអំរោះអំរកក់ពុំដឹងគួងកក់ពុំដឹងពុំគិតឲ្យវែងឆ្ងាយតែដើរលេងនៅរាល់ផ្ទះគេពុំគិតទិសតំបន់ឡើយលុះតែល្ងាចហើយទៅវិលមករកផ្ទះអាត្មាវិញមិនតែយើងសុរហោគិតារីហងរីអស់ញាតិកាម្ដាយឪពុកហងនឹងទុកដាក់ពុំស្មើក្រែងវាអាស្រូវភះក្មាស់គេនឹងលើកឲ្យតាជជក់ចាស់ជរាជាមនុស្សអាសោច ដូចជាគេយកខ្មោចមកធ្វើជាប្តីយល់អប្រិយពុំសមឬហងមកបន្លំលេងទេម្ដេចកក់ហងមិនមើលមុខមើលក្រោយហងឃើញតែប្រុសក៏ដោយងាយងាយបងខ្លួនដូច្នោះឬមួយក្រែងកំឡោះគេពុំប្រាថ្នាគេយល់ហងជាមនុស្សឥតស័ព្ទឥតសាទុកកដាំងមិនជាការប្រយោជន៍ឲ្យតែអាសោចអាស្រូវត្បិតចិត្តហងពុំត្រូវនឹងអស់ចិត្តស្រីស្រីនឹងរសាចិត្តប្តីពុំបានជាមនុស្សឥតសន្តានទុរជនពួនពេកទើបគេពុំយកអញ្ញងភ័តតារាំងចូលហងស្វែងរកប្តីឯណាឲ្យលមមគូសមឲ្យត្រូវចិត្តពិតប្រសើរក្រៃពេកក្រៃលែងនឹងចាស់ជរានេះវិញទុយយន្ទេរីហងធ្វើហៅពិធីមិនល្អធ្វើហៅមិនហៅទេរីហងធ្វើហោមពិធីមិនល្អនិវៈមិយ៉ាងក្នុងតិថីគម្រប់ថ្ងៃ9ទើបលើកហងឲ្យតាជជក់ចាស់ជរាឧបមាបីដូចជាក្អែកកញ្ចាស់នាំយកពងមឿនទៅឆៃឬមួយហងបានប្រមាថសមណៈព្រាមថេរៈភិក្ខុសង្ឃពុំទៀងត្រង់តាមប្រវេណីទើបហងមកបានប្តីចាស់ទៀបនឹងចូលលងក្នងកោងកងក់ដូចជាទំពក់ឈើតើក្នុងព្រះនគរនោះមិនមានប្រុសទេឬអឺអមិត្តតាបណាយហងស្ដាយថ្វីជីវិតរស់នៅសូវស្លាប់ទៅជាខ្មោចប្រសើរជាងអហេណាតិនដៀងថាបើសេរពឹសវានឹងខំឲ្យអស់ជីវិតគួរអធិដ្ឋានទៅតាមផលកុំបំពុលនឹងខ្លួនឡើយសត្យាហតាំងថាបហងដើរយប់ចេញអំពីផ្ទះទៅប្រទេសនឹងអ្នកពិឃាតជីវិតបងកក់ប្រសើរក្រៃលែងជាងរស់នៅជាមនុស្សវិញតិហារោតិហារាសេរពឹសមិនសេរពឹសទេណាអាសេរពឹសសត្វពោះកាយសត្វកំណាចអាសេរពឹសមិនបាក់បាក់អាសេរពឹសទៅសេរពឹសទេអាសេរពឹសប៉ុណ្ណឹងមិនមានថាអាសេរពឹសនេះណាថាបើអាសេរពឹសវានឹងខំឲ្យបងជីវិតគួរអធិដ្ឋានទៅតាមផលកុំបំពុលនឹងខ្លួនឡើយសត្យាតាំងថាបហងដើរយប់ចេញអំពីផ្ទះទៅហើយប្រទេសនឹងអ្នកពិឃាតជីវិតបងកក់ប្រសើរក្រៃលែងនឹងរស់ជាមនុស្សវិញតិហារោតិហារាពាក្យបុរាណលោកពោលរៀងរៀងមកថាបើប្រពន្ធក្រមុំទើបសំនឹងប្តីកំឡោះគូកឹបបីកាន់កោះរួមស្នេហារហោកតាតាមប្រវេណីទីស្ងាត់ឥឡូវនេះហងមកបានប្តីមនុស្សសត្វព្រួតដូចជាយៈដូចជាមាបើស្រដីសំណេះសំណាលនឹងគ្នាដូចជាគេខំបើស្រដីលួងលោមដូចជាគេខំហេតុនេះមកពីកម្មហងឯងនាំមកឲ្យប្រទេសចូលហងទៅផ្ទះវិញរកញាតិកាម្ដាយឪពុកគេនឹងរៀបទុកដាក់ហងឲ្យមានប្តីទៀតឲ្យស័កសមនឹងខ្លួនប្រានឲ្យរក្សាគ្នាបានយឺនយូរបរិបូរទៅឲ្យមុខឯងងសត្រាឬទេប្រហែលឆ្នាំបើគេអ្នករៀនគេមិនចាំមើលដែរគេចាំសូត្ររូដោយកំណាប់អីទេវាទេប្រហែល4 10ឆ្នាំហើយពីរដែរខ្ញុំបកករណាព្រះនាមសនតនមករៀនទេសនាមហាវិសនតនសនតនតនឈ្មោះអីតនឈ្មោះដូចបាឡាត់បាឡាត់នៅភូមិពរិញឃុំខ្វៅស្រុកជីក្រែងខេត្តសៀមរាបមករៀនទេសនាមហាវិទ្យាល័យមករៀនទេសថាតារៀនមិនត្រូវថាមករៀនមករៀនទេសនាមហាវេស្សន្តរជាដកចាំបាច់មករៀនអីក្នុងកណ្ដាលក្រុងនេះនៅតែព្រៃនេះនិយាយថាមករៀនមកលេងអីទៅបើមកដល់កណ្ដាលក្រុងនៅតែពូតពាក្យវោះអាសាប់សេចក្តីសរសើរអានិសង្សកាន់ជូជាកាន់ដៀងលភតវាយេពោចេតិមនសានរាទេអញ្ចឹងមិនអត់មានប្រឹងចេញសំឡេងចេញស្អីចេញទួចទេមកធ្វើមិនអញ្ចឹងស្ដាប់សំឡេងគេមុនមុនណា ជូចកាន់ដៀងលភត្វាយេពោចេតិមនសានរិយតេនពុជាភលេនជាយន្តិសទ្ធកេកុលេសុវណ្ណាភិរូបាជាយវណ្ណាចនពយាលភតេភរិយសោភទាទាសាទាស័យពិហុសទ្ធាយ៉ាងយ៉ាងកេឆន្តិកាមានំសមិឆន្តិមនោរមੰឋានោរូណោរជាតិស្រីប្រុសមនុស្សម្នាមហាជនផងទាំងឡាយមានចិត្តកាត់ដំឡាសទ្ធាត្រេកអរបូជានៅលាទានធូបជីវកាស្លាមលូនៅសារពើភោជនាហារតាមតិចតាមច្រើនតាមមានតាមគ្មានស្ដាប់ព្រះធម៌វិសេសទេសនាកាន់ជូជកកនឹងបានផល្លានិសង្ឃនោះច្រើនហើយនឹងនាំអាត្មាទៅកើតនៅនាមហាវិសុទ្ធិកប់នេះទៅនៅសេចក្តីសុជាមហាសមតិវង្សពូជពងអ្នកប្រាជ្ញអាចមានញាណមានរូបល្អបីដូចមាសជាចិត្តជាភ្នែកនៃមនុស្សម្នាមហាជនផងទាំងឡាយហើយនឹងមានភរិយាក៏ល្អនឹងមានបុត្រាបុត្រីក៏ប្រដៅបានដូចចិត្តគិតនឹងមានខ្ញុំប្រុសខ្ញុំស្រីក៏នឹងយកតាមសម្ដីទូលមាននឹងបានសេចក្តីសុខក្សេមក្សាន្តបរិបូរណ៍ក៏ព្រោះតែផល្លានិសង្ឃបានស្ដាប់បានបូជាព្រះធម៌វិសេសទេសនាព្រះមហាវេស្សន្តរជាដកាន់ជូជស្រ្រាចឯកាន់ជលពន្ធមានព្រះបាលីប្រែសេចក្តីចេញថាដូច្នេះជលវណងលបិត្វាយេពោចេតិមនសានរិយមនីឋានពានមត្តមੰបើបុគ្គលប្រុសស្រីឯណាមួយបានស្ដាប់បានបូជាព្រះធម៌វិសេសទេសនាព្រះមហាវេស្សន្តរជាដកកាន់ជលពន្ធបានផល្លានិសង្ឃនោះច្រើននឹងបានច្បារកែវឧឈានជាទីតម្រែកចិត្តដកប្រកបនេះទៅនៅសារពើរុក្ខជាតិដើមធំតូចដោយនៅពួរផ្សេងផ្សេងទីតីទីតីមានស្លឹកនោះត្រសាយត្រសំជាមលប់ត្រជាក់ជាទីតម្រែកចិត្តហើយមានទាំងស្រះទឹកថ្លាមានសារពើផ្កានៅឈូក5ប្រការហើយមានភោជនីយហាស្រូវអង្គល្ងសណ្ដែកនៅពោះ អង្គល្មែង ស្រូវ ស្រូវល្មែង ស្រូវអង្គ ស្រូវល្មែង ស្រូវ ស្រូវល្មែងនិយាយក៏អមមាត់ល្មែងអា ស្រូវ ស្រូវល្មែង ស្រូវ ស្រូវល្មែងនិយាយ ស្រូវ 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 ស្រូវស្រូវអង្គល្ងសណ្ដែកនៅពោះបូជាគ្រឿងប្រដាប់ទ្របក៏ហូរ អត់ត្រូវអត់តាពាក្យមួយម៉ាត់អត់ត្រូវតែចឹង ក៏ហូរចេញមកពុំដែលដាច់ឡើយលុះអស់អាយុអំពីមនុស្សលោកក៏នឹងបានទៅកើតនៅនាសូទេវលោកងាយដកប្រកបនេះទៅនៅទ្រព្យសម្បត្តិទៅបើបុណ្យបារមីទុំក៏សម្រេចដល់ព្រះអមរិតបុរីស្រីមហានគរនិព្វានដ៏ជាស្ថានបរមសុខសេមព្រានប្រាស់និរាសលេងទុកភ័យរោគភ័យទាំងឡាយនោះទៀងប្រាកដហងឯកាន់មហាពុននោះថាដូច្នេះមហា